សង្គ្រាមលោកលើកទី2គឺជាសមរភូមិដ៏ខ្ទោខ្ទានិងយ៉ងខ្នងបំផុតនៅក្នុងប្រវត្តិសាស្ត្រមនុស្សជាតិប៉ុន្តែបាននិយាយពីសមរភូមិភាគីផាស៊ីហ្វិករវាងមហាអំណាចលោកខាងលិចសហរដ្ឋអាមេរិកនិងអាណាចក្រព្រះអាទិត្យរះចក្រភពជប៉ុនវាគឺជាការប្រយុទ្ធគ្នាយ៉ាងស៊ីសាច់ហត់ឈាមដែលគ្មានអ្នកណាព្រមចោះចាញ់អ្នកណាឡើយចាប់ផ្ដើមពីការវាយប្រហារដ៏គួរឲ្យរន្ធត់នៅ Pearl Harbor រហូតដល់ទីបញ្ចប់ដ៏ខ្លោចផ្សាដោយគ្រាប់បែកប៉ារ៉ាម៉ាណូ2គ្រាប់តើមានព្រឹត្តិការណ៍សម្ងាត់និងការលះបង់អ្វីខ្លះនៅពីក្រោយសង្គ្រាមមួយនេះនៅក្នុងវីដេអូនេះយើងនឹងនាំអ្នកទាំងអស់គ្នាទៅសិក្សាដ៏ស៊ីជម្រៅនៃប្រវត្តិសាស្ត្រសង្គ្រាមរវាងអាមេរិកនិងជប៉ុនមុនពេលទូសង្គ្រាមជាផ្លូវការនៅអំឡុងទសវត្សរ៍ឆ្នាំ1930ជប៉ុនគឺជាមហាអំណាចយោធាមួយនៅអាស៊ីហើយបានចាប់ផ្ដើមវាយលុកពង្រីកទឹកដីយ៉ាងសាហាវទៅលើប្រទេសចិននិងតំបន់អាស៊ីអាគ្នេយ៍ដើម្បីស្វែងរកធនធានធម្មជាតិសកម្មភាពឈ្លានពាននេះបានធ្វើឲ្យសហរដ្ឋអាមេរិកមិនពេញចិត្តយ៉ាងខ្លាំងជាការឆ្លើយតបអាមេរិកបានដាក់ទណ្ឌកម្មសេដ្ឋកិច្ចដោយការកាត់ផ្តាច់ការនាំចេញប្រេងឥន្ធនៈនិងដែកទៅឲ្យជប៉ុនប្រេងគឺជាដង្ហើមសេដ្ឋកិច្ចនិងយោធារបស់ជប៉ុននៅពេលដែលគ្មានប្រេងជប៉ុនធ្លាក់ចូលក្នុងស្ថានភាពតល់ច្រកហើយពួកគេបានយល់ថាមានតែផ្លូវមួយគត់គឺត្រូវទៅវាយកំទេចកងទ័ពជើងទឹកអាមេរិកដើម្បីបើកផ្លូវគ្រប់គ្រងតំបន់អាស៊ីទាំងមូលថ្ងៃទី7 ខែធ្នូឆ្នាំ1941ជាថ្ងៃដែលអាមេរិកមិនអាចភ្លេចបាននៅវេលាព្រឹកព្រលឹមយន្តហោះចម្បាំងរបស់ជប៉ុនរាប់រយគ្រឿងបានបើកការវាយប្រហារដោយលួចលាក់និងគ្មានការប្រកាសសង្គ្រាមទុកមុនមកលើមូលដ្ឋានទ័ពជើងទឹកអាមេរិកនៅ Pearl Harbor នៅកោះហាវ៉ៃគ្រាប់បែករាប់ពាន់គ្រាប់បានទម្លាក់ចុះដូចទឹកភ្លៀងត្រឹមតែប៉ុន្មានម៉ោងប៉ុណ្ណោះនាវាចម្បាំងអាមេរិកធំៗជាច្រើនត្រូវបានលិចលង់យន្តហោះរាប់រយគ្រឿងត្រូវបានបំផ្លាញហើយទាហានអាមេរិកជាង 2400 នាក់បានបាត់បង់ជីវិតថ្ងៃបន្ទាប់លោកប្រធានាធិបតី Franklin Roosevelt បានប្រកាសសង្គ្រាមជាផ្លូវការប្រឆាំងនឹងជប៉ុនដោយហៅថ្ងៃនោះថាជាថ្ងៃដ៏អាម៉ាស់បំផុតក្រោយព្រឹត្តិការណ៍ Pearl Harbor ជប៉ុនហាក់មានប្រៀបខ្លាំងប៉ុន្តែអាមេរិកបានប្រមូលកម្លាំងនិងបច្ចេកវិទ្យាវាយបកវិញយ៉ាងឆាប់រហ័សរបបសង្គ្រាមដែលធំបំផុតបានកើតឡើងនៅក្នុងសមរភូមិកោះ Midway ក្នុងខែមិថុនាឆ្នាំ1942ដោយសារតែភ្នាក់ងារសម្ងាត់អាមេរិកអាចបំបែកកូដសម្ងាត់របស់ជប៉ុនបានអាមេរិកបានដឹងមុនពីផែនការវាយប្រហាររបស់ជប៉ុននិងបានរៀបចំអន្ទាក់រងចាំជាស្រេចនៅក្នុងសមរភូមិនេះជប៉ុនបានបាត់បង់នាវាផ្ទុកយន្តហោះធំៗរហូតដល់4គ្រឿងដែលជាការខូចខាតដ៏ធ្ងន់ធ្ងរបំផុតចាប់ពីពេលនោះមកកងទ័ពជប៉ុនលែងអាចវាយលុកបានទៀតគឺមានតែដកថយនិងការពារខ្លួនប៉ុណ្ណោះកងទ័ពអាមេរិកបានប្រើប្រាស់យុទ្ធសាស្ត្រលេបកោះ Island Hopping ដោយវាយដណ្ដើមកាន់កាប់កោះម្ដងមួយក្នុងមហាសមុទ្រប៉ាស៊ីហ្វិកដើម្បីខិតគៀកប្រទេសជប៉ុនសមរភូមិនៅតាមកោះដូចជា Iwo Jima និង Okinawa គឺសាហាវព្រៃផ្សៃខ្លាំងណាស់ទាហានជប៉ុនបានគេបណ្ដោះបណ្ដាលឲ្យស្លាប់ដើម្បីអធិរាជជាជាងការចោះចាញ់ពួកគេបានប្រើប្រាស់យុទ្ធសាស្ត្របុកអត្តឃាតកាមីកាសេបើកយន្តហោះបុកទម្លុះនាវាអាមេរិកទោះបីជាដឹងថាខ្លួនកំពុងចាញ់ក៏ជប៉ុននៅតែមិនព្រមចោះចាញ់ជាដាច់ដើម្បីបញ្ចប់សង្គ្រាមឲ្យបានឆាប់រហ័សនិងជៀសវាងការបាត់បង់ជីវិតទាហានអាមេរិករាប់លាននាក់បន្ថែមទៀតក្នុងការវាយលុកចូលដីគោកជប៉ុនលោកប្រធានាធិបតី Harry Truman បានសម្រេចចិត្តប្រើប្រាស់អាវុធសម្ងាត់ដ៏គួរឲ្យខ្លាចបំផុតថ្ងៃទី6 ខែសីហាឆ្នាំ1945គ្រាប់បែកប៉ារ៉ាម៉ាណូដំបូងឈ្មោះថា Little Boy ត្រូវបានគេទម្លាក់លើទីក្រុង Hiroshima 3 ថ្ងៃក្រោយមកនៅថ្ងៃទី9 ខែសីហាគ្រាប់បែកទី2ឈ្មោះថា Fat Man ត្រូវបានគេទម្លាក់លើទីក្រុង Nagasaki មនុស្សរាប់សែននាក់បានស្លាប់ភ្លាមនិងរាប់សែននាក់ទៀតស្លាប់ដោយសារវិទ្យុសកម្មទីបំផុតនៅថ្ងៃទី2 ខែកញ្ញាឆ្នាំ1945អធិរាជជប៉ុនបានប្រកាសចោះចាញ់សង្គ្រាមដោយគ្មានលក្ខខណ្ឌដែលជាការបិទបញ្ចប់សង្គ្រាមលោកលើកទី2ទាំងស្រុងសង្គ្រាមបានបន្សល់ទុកនូវការខូចខាតនិងការឈឺចាប់ដែលមិនអាចកាត់ថ្លៃបាន
ប៉ុន្តែរឿងដែលគួរឲ្យភ្ញាក់ផ្អើលបំផុតនោះគឺក្រោយសង្គ្រាមសហរដ្ឋអាមេរិកបានជួយកសាងប្រទេសជប៉ុនឡើងវិញពីគំនរផេះផង់រហូតក្លាយទៅជាមហាអំណាចសេដ្ឋកិច្ចនិងជាសម្ព័ន្ធមិត្តដ៏ជិតស្និទ្ធបំផុតរហូតមកដល់សប្តាហ៍ថ្ងៃនេះបើសិនជាអ្នកទាំងអស់គ្នាចូលចិត្តវីដេអូបែបនេះកុំភ្លេចជួយចុច like និង Subscribe ដើម្បីទទួលបានវីដេអូបទសាស្ត្រល្អៗជាច្រើនទៀតសូមអរគុណនិងសូមជម្រាបលា